ងាប់អើយគេតម្លាក់ឡើង10ថ្ងៃជាងហើយគេឡើង Mythic ឡើង Honor អីអស់ឯងនៅ Legend ហ្នឹងមិនទាន់ឡើង Mythic ហងទេនេះអញ្ចឹងយប់នេះធ្វើឲ្យ up ឲ្យឡើង Mythic ឯគ្នាយើងបាត់ឡើងទេបាច់ដេកបាច់អាចអីហើយអញ្ចឹងនេះគឺជា game ទី1គ្នាយើង game ទី1នេះដែរគេថាលេង5នាក់តែកន្លែង lobby បាន record ណែគ្នាសិ top comedy តែប៉ុណ្្នឹងមានអីចាញ់ទៀតកន្លែងនេះដាបរត់ផ្ទះសុនពីកភ្លៀងគោះមួយផ្ទះបកាច់កន្លែងនេះ flicker ទៅផ្ទះកភ្លៀង Florian បកាច់ហើយអា Pro Frederick នេះគឺពិតជាឌឺ9ខ្លាំងមែនតើដើរមក recall ផ្ទះពីកភ្លៀងបកាច់ហើយ game នេះគឺថាយើងវាយអលនេះអាគ្នាបកាច់មួយផ្ទះមួយទៀតផ្ទះពីបកាច់បកាច់មួយនៅសល់ចំហាយ recall ឌឺគេវាយគេងាប់ហើយយកមក recall ឌឺគេមុខផ្ទះចឹងប្រយមិនសាហាវអត់ម៉ែលីសាវិញបាន Hello ផ្ទះពីកភ្លៀងគោះមួយផ្ទះបកាច់រត់ត្រេវកន្លែងនេះ Granger ម៉ាក់ប្រើមិនស្រួលនេះផ្ទះបកាច់កន្លែងនេះ flicker ទៅផ្ទះកភ្លៀងពីកភ្លៀងអត់ដាច់ទេដាច់ Frodrin មួយបកាច់ហើយក៏បកាច់ទៀតកន្លែងនេះ Fredrin ពលចំណៃអូហាក់មកចងជើងជាប់មួយផ្ទះពីកភ្លៀងគោះមួយផ្ទះបកាច់អះអឺអត់បកាច់ហ៎កន្លែងនេះគ្រប់គ្រងខ្លួនឯងលើកបានហត់ទៅផ្ទះកភ្លៀងដល់ក្នុង dread បកាច់កន្លែងនេះគេចង់បោកខ្ញុំតែម៉ែលេងល្អខ្លាំងមែនទែនកន្លែងហ្នឹង flicker ទៅផ្ទះពីកភ្លៀងគោះកន្លែងនេះអូថាងាប់ទាំង3ទៅអត់ងាប់ជាតិចុយម៉ែអើយមកដល់កន្លែងឌីបកាច់របស់គេលេងគេចាប់ជាប់ដូចផ្ទះពីកភ្លៀងតដៃវិញគោះបកាច់ Granger ដូចឌឺកុយអាឌឺកុយផ្ទះបកាច់កន្លែងនេះគឺឲ្យបន្ទុការីណា Hyper យើងគឺថា100បន្ទុហ្មងគ្នាយើងគឺថាសាហាវយើសាហាវយើ ទីបាយទេទីបាយទេអត់មានលីទេវត្តទេអូយពួកចាក់ចាក់មិនវិញអាចាក់ដេញចាញ់ដេញចាញ់ដេញចាញ់ដេញដេញដេញចាញ់រត់ពេញជុំក្បាលពួកឯងដេញចាក់ទៅពួកអាច ហើយចឹងហ្គេមទី1ដែរគេថៃយើងទទួលបាន Victory ហាអាមិនផ្កាយ2វិញចឹងជួយមកថប់អញអឺ global ធ្លាក់មកសថប់ខេតវិញហ្នឹងអឺអឺអញហើយមួយថ្ងៃលេងបានពី3វគ្គភ្លេចខ្លួនអឺបានអារម្មណ៍លេងហ្គេមលេងអាចអីតអីទៀតឡើងមកធ្វើក្តិតអាចអីធ្លាក់រែងអញទៅធ្លាក់ថប់អស់ហ្នឹងបាយជម្រាបហើយចឹងសម្រាប់គ្នាយើងដែលមានតម្រូវការចង់ដាក់ពេជ្រហ្គេមនៅក្នុង mobile ឬក៏ game Free Fire សូមណែនាំដល់អ្នកគ្នាដាក់បាននៅខាងបងឆៃ Top Up ដែលមានតម្លៃសមរម្យនិងសេវាកម្មលឿនរហ័សទាន់ចិត្តផងដែរគ្នាយើងហើយបើសិនគ្នាយើងអត់ទាន់ច្បាស់ទេណាគ្នាឆាតទៅខាង page បងឆៃ Top Up ដើម្បីឲ្យគាត់ដាក់ឲ្យបានណា។